លោកសុនសេរីរដ្ឋាវិញបើតាមលោកគឺស្ដាប់ទៅអ៊ុយក្រែនមានសង្គ្រាមច្រើនប៉ុន្តែយើងឯងនិយាយបានថាសង្គ្រាមឥតមានការកំណត់ច្បាស់លាស់ហើយថានឹងបញ្ចប់នៅពេលណាប៉ុន្តែសម្រាប់អាណត្តិប្រធាននីតិធម្មបតិរបស់សហរដ្ឋអាមេរិកគឺមានការកំណត់ច្បាស់លាស់ហើយនៅពេលនេះក៏ចូលមកដល់ចុងអាណត្តិផងដែរអញ្ចឹងថាតើ សម like ្រាប់លោកវង្សថាបើសិនជាសហរដ្ឋអាមេរិកមានការប្រែប្រួលនយោបាយណាមួយហើយចំនួនគឺមិនបានថុព្ទៗដូចមុនទេថាហើយអ៊ុយក្រែនវិញអាចនឹងមានការចរចាព្រមចរចាឬមួយក៏មានសញ្ញាយោឲ្យពេលផ្សេងដែរទេចា៎យើងមើលឃើញមេរៀនដែលអាមេរិកបានដកតបចេញពីអាហ្គានីស្ថានហើយនៅក្នុងរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំចា៎ហើយយើងដឹងហើយថា សង្គ្រាមដែលអាមេរិកបានលូកចូលទៅប្រទេសអាហ្គានីស្ថានដើម្បីទម្លាក់រដ្ឋាភិបាលតាលីបានតាមសំឡាប់មេភេរវកម្មអាកៃដានោះគឺក្នុងរដ្ឋាភិបាលរបស់អ្នកណានៅក្នុងរដ្ឋាភិបាលរបស់ឌីម៉ូក្រាតនៅក្នុងរដ្ឋាភិបាលលោកសំខាន់ខ្លាំងជាងគេគឺលោកអូបាម៉ាបាទអញ្ចឹងបើសិនជាមានការផ្លាស់ប្ដូរបប្រតិបត្តិនយោបាយណាមួយនៅអាមេរិកឧទាហរណ៍ថាចៃដន នៅក្នុងអាណត្តិក្រោយនេះរដ្ឋបាលក្រុងវ៉ាស៊ីនតោនដោមកជារដ្ឋបាលរបស់ខាងរីផាប់លីកិនវិញអញ្ចឹងអ្វីដែលពិភពលោកចង់បានហ្នឹងគឺថាវាអាចនឹងបានវាអាចនឹងបានគឺការចរចារកសន្តិភាពមួយសម្រាប់រុស្ស៊ីនិងអ៊ុយក្រែនក៏ប៉ុន្តែការចរចានេះមិនមែនអាមេរិកចាញ់ទេបាទហើយក៏មិនមែនរុស្ស៊ីចាញ់ដែរគឺមានន័យថាទាំងអស់ហ្នឹងគឺថាបានរៀបផ្លូវមួយសម្រាប់រក្សាមុខមាត់កិត្តិយសជាមហាអំណាចរួចទៅហើយ អ៊ីចឹងអ្នកដែលត្រូវចោះចាញ់ឬក៏អ្នកដែលត្រូវដើរទួចាញ់គឺថាត្រូវរៀបចំហ្នឹងថាជារដ្ឋបាលរបស់ក្រុង Kiev ជារដ្ឋបាលរបស់ Zelensky អីចឹងទៅប៉ុន្តែនៅក្នុងកម្រិតការដោះដូរណាមួយដែលធានាបាននៅសន្តិសុខសម្រាប់បណ្ដាប្រទេសនៅអឺរ៉ុបដែលជាសម្ព័ន្ធអមិត NATO ដែលមានអាមេរិកជាអ្នកជួយជើងពួកអាមេរិកមកទោះបីជា Democrat ឬក៏ Republican ឡើងកាន់រដ្ឋបាលក្រុង Washington ក៏នៅតែមិនអាចចាល់សម្បត្តិភាព NATO នៅអឺរ៉ុបបានដែរពីព្រោះនយោបាយកាបតទេអាមេរិកគឺពង្រឹងសន្ធិសក្កជាតិរបស់ខ្លួនតាមរយៈការពង្រីកនៅ Military Base គឺថាមូលដ្ឋានតពរបស់ខ្លួននៅក្រៅប្រទេសអាមេរិកមិនដែលនាំសង្គ្រាមមកវាយលើទឹកដីប្រទេសខ្លួនឯងទេគឺតែងតែដាក់តាំងនៅមូលដ្ឋានតពហើយនឹងពង្រីក សੰពត្តិមុតបោះខ្លួនជាពិសេសបង្កើនប្រទេសដែលទំនាក់ទំនងប្រពរៀងគេហៅថា Mutual Defense Agreement ហ្នឹងគឺថាឲ្យមានរាយនៅលើពិភពលោកទាំងអស់ដើម្បីការការពារสันติសកនិង security របស់អាមេរិកទាំងតែម្ដងអញ្ចឹងគឺថារដ្ឋបាលអាមេរិកសាធារណរដ្ឋឬប្រជាធិបតេយ្យគឺទៅយកសន្ធិសកជាតិអាមេរិកមួយជាធំហើយគឺក្នុងការអឯកភាពជាតិរបស់គេអញ្ចឹងគេមិនអាចបោះបង់ចោលអ៊ុយក្រែន ឲ្យអ៊ុយក្រែនហ្នឹងគឺថាតើតេរងាដូចគេដូចខ្ញុំនិយាយអញ្ចឹងគឺថាมันអាចយកមេរៀននៅអាហ្គានីស្ថានឬក៏នៅកម្ពុជានៅវៀតណាមក្នុងទសវត្ស70យកមកអនុវត្តនៅអ៊ុយក្រែនបានទេបើសិនជាធ្វើអញ្ចឹងមែនហ្នឹងគឺថាប្រទេសអឺរ៉ុបទាំងអស់ឡើងមានជំនឿជឿទុកចិត្តលឿអាមេរិកឯងហើយអញ្ចឹងគឺថាអាមេរិកបើសិនជាបាត់បង់សម្ព័ន្ធអមិត្តនៅអឺរ៉ុបបាត់បង់ NATO នៅអឺរ៉ុបទៀតគឺថាអាមេរិកឡើងទៅជាមហាអំណាចឯងឡើងទៅជាមហាអំណាចហើយដល់ពេលនោះសួរថាតើអាមេរិកអាច តែធ្វើបងធំនៅមជ្ឈមពុពាបានអត់ចម្លើយគឺនៅអត់ទេអត់អាចធ្វើបងធំនៅមជ្ឈមពុពាបានទេគ្រាន់តែជាសម្ព័ន្ធមិត្តមួយជាមួយអ៊ីស្រាអែលនឹងគឺគ្រាន់តែធ្វើយ៉ាងម៉េចថែរក្សាគេហៅថាទីផ្សារប្រេងរបស់ខ្លួនឬក៏ឃ្លាំងស្តុកប្រេងឬក៏អ្នកផលិតប្រេងនឹងដើម្បីឲ្យមានចរន្តផលិតសម្រាប់ខ្លួនប្រើប្រាស់និងសម្រាប់ឲ្យពិភពលោកនឹងធ្វើទីផ្សារចរន្តប្រេងនឹងប៉ុន្តែឥឡូវវាមានបញ្ហាហើយយើងឃើញថាបន្ទាប់ពីមានផ្ទុ ន <doorway Emmanuel> <Michelle> <Gil> no ៅរឿងអ៊ីស្រាអែលហើយនិងហាម៉ាស់មកនិយាយទៅប្រទេសរុស្ស៊ីនិងប្រទេសអារ៉ាប់ដែលជាអ្នកផលិតព្រេងដ៏ធំនឹងបានប្រព្រំព្រៀងជាមួយគ្នាក្នុងការកាត់បន្ថយកាត់បន្ថយការផលិតព្រេងនេះវាគឺជាយុទ្ធសាស្ត្រមួយដាក់ស្ថានភាពឆ្លើយតបទៅនឹងអ្វីដែលអាមេរិកបានដាក់ស្ថានភាពមកលើរុស្ស៊ីពីមុនមកអញ្ចឹងគឺថាលបែងយុទ្ធសាស្ត្ររបស់ប្រទេសមហាអំណាចគឺថាចុងក្រោយបំផុតគឺនៅតែ យកយុទ្ធសាស្ត្រនៃការចរចាយកមកនយោបាយគ្នាឲ្យអ្នកណាត្រូវដកអ្នកណាត្រូវធ្វើជាម្ចាស់នៃតំបន់ហ្នឹងគឺត្រូវតែមានកិច្ចប្រឹងប្រែងមួយហើយកំណត់គេថាថាផែនទីភូមិសាស្រ្តអ្នកណាអាចជាន់បានប៉ុណ្ណាអ្នកណាអាចជាន់បានប៉ុណ្ណាគឺត្រូវតែមានច្បាស់លាស់អញ្ចឹងហើយករណីហ្នឹងអ៊ុយក្រែនតែមានសង្ឃឹមមានសង្ឃឹមប៉ុន្តែពេលដែលមានកិច្ចប្រឹងប្រែងសន្តិភាពនឹងកាត់ឡើយអ៊ុយក្រែនត្រូវតាំងចិត្ត ផាត់លើមានការលះបងចំណែកណាមួយដោយរុស្ស៊ីយើងមើលឃើញថាចំហរុស្ស៊ីអ ਵਾਈ ដែលគាត់បានយកពីអ៊ុយក្រែនបានហើយដូចជាគាត់មិនព្រមខ្ជាក់វិញទេបាទហើយក៏គាត់មិនសវានឹងលេបបន្តទៀតដែរមែនតើគាត់ចង់រក្សាមុខមាត់របស់គាត់ថាអ ਵਾਈ គាត់បានយកឲ្យហើយគឺថាគាត់មិនអាចខ្ជាក់ឲ្យវិញទេហើយគាត់ក៏មិនចង់ទៅមុខទៀតដែរឲ្យតែអ៊ុយក្រែនព្រមបបិននឹងទៅបាទមានកិច្ចព្រមព្រៀងជាមួយគ្នា ចរចាបង <imITr ្កើតកិច្ចប្រឹងប្រែងសន្តិភាពមានការឯកភាពពីបណ្ដាប្រទេសអឺរ៉ុបនិងមហាអំណាចអังกฤษនិយាយជាមួយគ្នាទៅរុស្ស៊ីក៏មិនជាចង់បានលិះនឹងដែរហើយយ៉ាងឃើញហើយនៅពេលនេះរុស្ស៊ីកំពុងតែដាល់ទួលនីតិសម្រាប់សរុបសរួលឲ្យមានការចរចារវាងអ៊ីស្រាអែលនិងហាម៉ាស់ដែរបាទនៅពេលដែលខ្លួនឯងមិនទាន់បានបញ្ចប់សង្គ្រាមជាមួយអ៊ុយក្រែនខ្លួនឯងមិនទាន់មានកិច្ចប្រឹងប្រែងសន្តិភាពណាមួយជាមួយអ៊ុយក្រែនប៉ុន្តែរុស្ស៊ីបានប្រផុសឲ្យមានកិច្ច ចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងហាម៉ាអញ្ចឹងមានន័យថារុស្ស៊ីខ្លួនឯងក៏ហាក់ដូចជាចិនឆ្អាន់និងសង្គ្រាមនឹងដែរបាទពីព្រោះរុស្ស៊ីក៏មិនទៅមុខអ៊ុយក្រែនក៏មិនទៅមុខហើយអ្វីដែលចំណាយជាចរន្តដែលมันអាចអត់បានគឺចំណាយយោធាទាំងសំភារៈទាំងមហូបអាហារទាំងគ្រឿងសព្វពលអញ្ចឹងការចំណាយវាចេះតែទៅមានន័យថាទាំងសងខាងរត់ថ្ងៃដោយដាក់ កឡោមួយនៅពីមុខហ្នឹងអ្គួយដុតលុយលេងហឹងគឺថារុស្ស៊ីក៏ដុតលុយអាមេរិកក៏ដុតលុយអឺរ៉ុបក៏ដុតលុយដុតចោលតែម្ដងហើយអត់បានប្រយោជន៍ទៅប្រជាប្រដ្ឋហើយជីវិតមនុស្សគឺខ្លះឃើញស្លាប់កាន់តែច្រានឡើងច្រានឡើងអញ្ចឹងគឺថាទាំងអស់នេះគឺថាទាំងអស់គ្នាខ្ញុំមើលឃើញតែចរន្តនេះគឺចាប់ដើមជិនច្បាស់ហើយនៅក្នុងការធ្វើសង្គ្រាមហើយនាំគ្នានឹងត្រូវតែនិយាយអំពីការចរចារកสันติភាពឡើងវិញហើយមួយទៀតដែលយើងត្រូវគិតឲ្យវាស៊ីចម្រើខ្ញុំគិតថាប្រទេសមហាអំណាចក៏គាត់ កត់ឃើញដែរសង្គ្រាមនៅរុស្ស៊ីនិងអ៊ុយក្រែនគឺថាมันអាចអូសអឺរ៉ុបទាំងមូលឲ្យចូលទៅវិញរុស្ស៊ីបាននេះគឺនៅតែអ៊ុយក្រែនវិញជាមួយនឹងរុស្ស៊ីនៅតែប៉ុណ្ណឹងទៅបីអឺរ៉ុបជួយទៅអ៊ុយក្រែនអាមេរិកជួយអ៊ុយក្រែនក៏ប៉ុន្តែសង្គ្រាមនៅមជ្ឈមបពារវាងអ៊ីស្រាអែលនិងហាម៉ាស់អាចអូសបណ្ដាប្រទេសមូស្លីមច្រើនណាស់ឲ្យចូលនៅក្នុងសង្គ្រាមនឹងបាទអានេះគឺជា មនោគមពុជាសាសនាពីមនោគមពុជាសាសនាដែលយើងមិនធ្វើការវិភាគនិយាយអីវាច្រើនទេវាពាក់ពាន់ទៅនឹងអារម្មណ៍ពីពុះនៅក្នុងប្រទេសកម្ពុជាយើងក៏មានបងប្អូនកម្មសាសនា musulim ដែរអញ្ចឹងយើងឃើញនិទស្សនភាពពីរនេះខុសគ្នាណានៅរុស្ស៊ីនិងអ៊ុយក្រែនគឺតែសង្គ្រាមអូបន្លាយមកជិត2ឆ្នាំហើយប្រទេសអឺរ៉ុបទាំងអស់មិនចូលរួមជាមួយអ៊ុយក្រែនដើម្បីវាយរុស្ស៊ីទេបាទប៉ុន្តែនៅអ៊ីស្រាអែលនៅប៉ាឡេស្ទីនពេលនេះបណ្ដាចលនា អ so. <player> ឺមូស្លីមមួយចំនួនចាប់បានចូលរួមវៃអ៊ីស្រាអែលហើយអញ្ចឹងស្រួលមិនស្រួលពិបាកតប់ហើយពិបាកតប់វាអាចដូចលោកម៉ាញរិតបានលើកថាវាអាចសង្រ្គាមលោកលើកទី3ទៅផ្ដុះឡើងប៉ុន្តែខ្ញុំខ្ញុំគាត់ថាសង្រ្គាមលោកលើកទី3ហ្នឹងប្រហែលអត់មានទេបើមានមានលើកទី1ពីព្រោះលើកទី3បើផ្ដុះឡើងអត់មានអ្នកកាត់ត្រានេះបាទវាអស់រលីងទេទៅទាំងអស់បើចេញតែទី3មកពោះមីស៊ីលមកខាងមកខាងបើចេញមកគឺវាលលៀងពិភពលោកមក អញ្ចឹងវាអត់មានសេះសាល់នៅណាម្នាក់នៅកាត់ប្រាថាហ្នឹងទី3វាទៅអស់ហើយអញ្ចឹងតម្រ่อมរອບលៀនឆ្នាំឡើងវិញកាត់ជាមនុស្សឡើងវិញកាត់មកជាកុលសម្ព័ន្ធជាមនុស្សយ៉ាងម៉េចបណ្ដឹងឯងតម្រ่อมស៊ីវិល័យឡើងវិញហ្នឹងគឺថាឆ្លោះគ្នាម្ដងទៀតកើតតែទី1ឡើងវិញ